េងមេងចិនក៏ទៅតែបានបញ្ចប់អបអរសាទរជ្រូកទាំងឡាយដែលមិនបានឡើងជ្រុញក្លាយជាវត្ថុសំណែនរបស់អ្នកត្រូវការសេចក្តីសុខចាឃើញគេបង្ហោះដាក់អដេញជ្រូកកោសខ្យល់ជប់ខ្យល់គេថាអូថប់ទាំងហើមប៊ីសប៊ីសឥឡូវផុតថ្ងៃទៅខ្យល់ចាប់ហ្នឹងហើយនិយាយជាការលេងសើចទេប៉ុន្តែបើយើងគិតបន្តិចទៅតម្រូវការរបស់មនុស្សយើងនេះគឺច្រើនណាស់ចំពោះសាច់សัตว์ប៉ះសិនបើវាត្រឹមតែជាតម្រូវការរស់សម្រាប់បរិភោគអាហ្នឹងដូចថាវាមិនដឹងធ្វើម៉េចហើយប៉ុន្តែលើសពីគ្រាន់តែដើម្បីចិញ្ចឹមជីវិតហ្នឹងវាទៅត្រូវការសែនព្រេនសុំសេចក្តីសុខទៀតហើយយើងគ្រាន់តែរបៀបសែនសោះយើងមិនអាចយករបស់ផ្សេងសែនបានយើងត្រូវយកជីវិតគេយកមកសែនដើម្បីសេចក្តីសុខខ្លួនឯងទាំងមូលទាំងមូលអញ្ចឹងណាមកដឹងថាអ្នកទាំងអស់គ្នាសិតតាមិនសុតតែទេភាកច្រើនជាសេរីភាពប៉ុន្តែបើយើងគិតបន្តិចទៅណាគិតបន្តិចទៅឧទាហរណ៍ថាមានក្រុមទេវតាស័ក្តិធំជាងយើងដែលមានអំណាចជាងយើងហ្នឹងគេត្រូវការសេចក្តីសុខបន់ប្រព្រំទៅខាងលើទៀតដែរគេត្រូវយកមនុស្សហ្នឹងយកទៅខ្វៃអញ្ចឹងដើម្បីបូជាអញ្ចឹងដែរយើងមិនដឹងថាទៅទៀមទាសិទ្ធមិនទេណាអូអាក្រក់ណាស់យកមនុស្សទៅសម្លាប់យកមនុស្សទៅខ្វៃទាសិទ្ធស្រែករសិទ្ធហើយយើងអាងទៅជ្រូកគ្នាអត់មានចេះសុំសិទ្ធទាសេរីអីថតបង្ហោះ Facebook ឡើងអស្ចារ្យមែនទែនធំធំមែនទែនមកគូវាជាចំណៃអារម្មណ៍មួយធ្វើឲ្យមនុស្សយើងសាហាវដែរថ្មមើលទៅដូចជាมันនាំឲ្យមនុស្សកាន់តែមានចិត្តមេត្តាចំពោះសត្វទេថ្មគិតទេណាជម្រាបហើយតែជាសេរីភាពរបស់បងប្អូនអ្នកជឿអ្នកធ្វើប៉ុន្តែឥទ្ធិពលនៃការដែលយើងថតទាំងមូលបោះហ្នឹងមកគិតថាជាមួយយ៉ាងយើងគាត់ថាជាប្រពៃណីជាទំនៀមជាទម្លាប់អីចឹងមែនក៏ប៉ុន្តែហាក់ដូចជាជះឥទ្ធិពលសាហាវឲ្យមនុស្សយើងកាន់តែសាហាវអារូបភាពទាំងអស់ហ្នឹងរូបភាពដែលយើងឃើញជ្រូកទាំងមូលហ្នឹងគឺជាសំឡអីវាទៅជាបំណែកតូចតូចមិនជាសូវសាហាវអីទេប៉ុន្តែដល់ទាំងមូលនេះអាគិតថាអាចជះឥទ្ធិពលឲ្យមនុស្សយើងអត់ចេះមានសេចក្តីអាណិតសម្រាប់អ្នកដែលមានចិត្តមេត្តាស្រាប់នោះមិននិយាយទេប៉ុន្តែគាត់ថាមនុស្សគ្នាដែលមិនដឹងសោះហ្នឹងវាកាន់តែសាហាវវាកាន់តែគិតថាសាមញ្ញងាប់អីងាប់ទៅសត្វឯងហ្នឹងវាបាត់តែចិត្តអាណិតសត្វហ្នឹងបាត់ទៅនឹងប្រពៃណីចិនមិនតែរឿងចិនខុសទេខ្មែរហ្នឹងក៏ខុសដែរ
កាលខ្ញុំកណាអាត្មានៅក្មេងនៅតាមជនបទស្រុកស្រែអញ្ចឹងទៅឲ្យតែពេលសែនអញ្ចឹងទៅយកមន់ទៅឆ្កាងមន់នឹងរស់ហ្នឹងសម្រាប់គ្នាដោតឆ្កាងជូនមន់ឆ្កាងទៅថ្វាយអ្នកតាថ្វាយខ្មោចអីចឹងទៅប៉ុន្តែនៅពេលដែលយើងអត់តន់កើតចិត្តពិចារណាអត់តន់ចេះកើតចិត្តមេត្តាយើងមិនទាំងដែលដឹងថាអំពើហ្នឹងវាឆ្កំឆ្គងផងនៅពេលដែលយើងកំពុងធ្វើអាហ្នឹងដល់យើងឆ្លងផុតអាហ្នឹងបានយើងមើលទៅវិញថាអូអូណោអូណោហ្នឹងឃើញកន្លែងខុសហើយប៉ុន្តែពេលដែលយើងកំពុងតែពេញចិត្តធ្វើអាហ្នឹងនិយាយបានទេចឹងបានមានរឿងពួកព្រាហ្មណ៍គេមានពិធីបូជាយញ្ញដែរវាមានអីខុសពីបូជាយញ្ញដាក់ជ្រូកហ្នឹងថ្ងៃហ្នឹងដូចតែព្រាហ្មណ៍ដែរហ្នឹងដូចតែពួកព្រាហ្មណ៍គេបូជាយញ្ញយកគោយកកបីយកមកកាលកយកឈាមយកពពែយកអីមកអាកយកឈាមហើយអឺបូជាទៅប្រព្រំទៅហៅថាបូជាយញ្ញហ្នឹងកាលពីប្រហែល4 5 6ឆ្នាំមុននៅនេប៉ាល់អញ្ចឹងដែរសម្រាប់គោ250,000គោដើម្បីបូជាដល់ព្រះជាម្ចាស់ដើម្បីឲ្យថែរក្សាអានឹងឯកភាពពីរដ្ឋាភិបាលហ្មងរដ្ឋាភិបាលឲ្យធ្វើហ្មងហើយគ្រាន់សម្រាប់គោនឹងអស់តើប្រហែលខែជួយផែនដីស្លាប់មានសេរីសួស្តីអីសម្លាប់សម្លាប់ចោលទៅទៀតមើលទៅដូចសមុទ្រឈាមបើច្រើនអញ្ចឹងតែហ្មងយើងគិតទៅសាហាវអស់នំគ្នាទៅសម្លាប់គោបូជាយ៉ាញ់ភ្លើភ្លើអ្នកទាំងអស់គ្នានឹងអាចថាគេភ្លើទៀតហ៎ប៉ិនយើងម្នាក់មកគូមកគ្រួសារមកគូមកគ្រួសារមកគូចុះប្រមាណលានគ្រួសារបើសរុបទៅវាច្រើនជាង250,000នឹងផងដឹងច្រើនដូចគ្នាតាប៉ុន្តែពេញចិត្តយ៉ាងណាធ្វើយ៉ាងហ្នឹងប៉ុន្តែបើយើងឆ្នៃវិញយើងឆ្នៃវិញថាលើប្រពៃណីយើងលុបបានទេជំនឿយើងលុបបានទេតែយើងអាចយកស្អីទៅសែនយកស្អីទៅដាក់ឲ្យកុំឲ្យវាប៉ះពាល់រឿងយកសัตว์ទាំងមូលទាំងមូលយកទៅដាក់ចឹងបានអត់ណោះអាចទេណោះយើងបដិរូបវាទៅណាបដិរូបវាទៅបដិរូបមានន័យថាប្រែคลายវាទៅកុំអោយវាទាំងមូលទាំងមូលអញ្ចឹងពេកណាឥឡូវជំហានទី1ថាយើងមិនអាចបំភ្លេចបំបត្តិបានទេអាហ្នឹងឥឡូវចង់និយាយថាមិនអាចបំបត្តិបានទេតែយើងអាចទេអាចធ្វើឲ្យដូចទេឧទាហរណ៍ថាឥឡូវវាយកស្អីទៅធ្វើចុះបើថារូបភាពជាជ្រូកខ្វៃហ្នឹងយើងចោលអាហ្នឹងមិនបានទេយើងធ្វើពីមកសៅស្អីចឹងពូតធ្វើជារូបចម្លាក់ធ្វើដូចជ្រូកចឹងទៅពូខ្មោចធ្វើអាមែនទេក៏ស៊ីមិនកើតអាខ្លែងខ្លែងក៏ស៊ីមិនកើតដដែលដូចតែគ្នាហ្នឹងយើងអាចឆ្នៃចឹងបានទេឧទាហរណ៍ដូចអ្នកអាខាងវិចិត្ររៀនអីគេធ្វើឲ្យដូចសាច់គោឲ្យដូចប្រហិតឲ្យដូចស្អីចឹងប៉ិនធ្វើពីតៅហ៊ូធ្វើពីស្អីចឹងណាធ្វើឲ្យដូចចឹងទៅណាអាចទេស្មារតីណាឲ្យកលឹះទេគីឡូយើងអាចមានកំណត់ឆ្នៃអីទៅមើលវាព្រោះខ្មោចកងម៉ាយើងហ្នឹងអាជ្រូកទាំងមូលក៏ស៊ីមិនកើតអាជ្រូកខ្លែងខ្លែងក៏ស៊ីអត់កើតដូចគ្នាតែបើថាទេយើងចោលមិនបានបើសិនជាអ្នក
យល់ពីហេតុផលជីវិតហ្នឹងມັນទៅធ្វើស្អីទៅស្មៃມັນធ្វើអីទៅហ្នឹងມັນចង្រៃអីផងនៅតែមានហុងស៊ុយណាមើលមកជីវិតអាត្មាអត់ដែលសែនស្អីទេអត់ដែលអស់ជ្រុកខ្វាយមកគូអីទេហ្នឹងហើយតែមកពីលោកឯងអត់ជាប់ខ្សែទេមិនចង់និយាយខ្សែខ្សែដែរហ្នឹងប៉ុន្តែមកខ្មែរត្រឹមអាត្មាហ្នឹងមកឲ្យខ្មែរអាត្មាមិនមែនខ្មែរមិនមែនខ្មែរធ្លាប់មិនមែនខ្មែររបៀបប្រពៃណីទេគ្រាន់តែជាគំនិតថាជាខ្មែរប៉ុណ្ណឹងតែខ្មែររបៀបប្រពៃណីអត់ទៀតខ្មែរប្រពៃណីត្រូវមានអីមានធាន5ធូប5ត្រូវមានអីកឆាមិត្រូវមានហឹងត្រូវមានអីខ្មែរអត់អាហ្នឹងទៀតអញ្ចឹងបើយកអារបស់ហ្នឹងមកសម្គាល់ថាខ្មែរក៏ដូចមិនមែនមិនមែនទេអញ្ចឹងសម្គាល់ថាខ្មែរហ្នឹងវានៅទឹកចិត្តស្រឡាញ់ខ្មែរប៉ុណ្ណឹងឯងទឹកចិត្តស្រឡាញ់ទឹកដីស្រឡាញ់វប្បធម៌អីផ្សេងផ្សេងដែលល្អល្អសរសាសទំនៀមទម្លាប់ដែលល្អល្អដែលអាចនាំឲ្យបានសុខបានចម្រើននោះវប្បធម៌នៃការជួយសង្គ្រោះគ្នាការជួយគ្នាហ្នឹងដែលខ្មែរយើងធ្លាប់ធ្វើមកហ្នឹងអាហ្នឹងស្រឡាញ់ហើយចាត់ទុកថារបស់ខ្មែរហ្មងអាហ្នឹងហ្នឹងហើយអាត្មាគ្រាន់តែមានគំនិតទេមិនសង្ឃឹមថាគេធ្វើទេប៉ិនណាដូចអាត្មាលើកអញ្ចឹងថានៅពេលដែលយើងនៅអំឡុងហ្នឹងនៅក្នុងអំឡុងហ្នឹងហើយកំពុងតែជោគជួមដោយជំនឿបែបហ្នឹងណានិយាយបានទេដូចអាត្មាធ្លាប់តាធ្លាប់យកមន់យកទៅថ្វាយអ្នកតាធ្លាប់ប៉ិនសួរថាដឹងថាអាហ្នឹងខុសទេថានោះអមានជំនឿច្រើនអាត្មានៅស្រុកស្រែនឹងមានជំនឿច្រើនហើយធ្លាប់ធ្វើយ៉ាងស្និតយ៉ាងថ្នឹកទៀតផងចេះទៀតឧទាហរណ៍ជំនឿផ្ដេសផ្ដាមកពីណាបាយផ្លឹកឈើថាអូ1 2 3ជេសាសណាណាព្រលឹងបិបសពគ្រប់មកវិញហើយសុំខ្មោចព្រះវិស័យតាមផ្លឹងទៅវិញឬក៏មកដល់ផ្ទះណាយកអង្គបច្ចេណាបច្ចេឲ្យព្រលឹងណានេះចេះទាំងអស់អារឿងអញ្ចឹងអញ្ចឹងចេះទាំងអស់អាបាយហំញោមភ្លៀនអ្នកធ្វើអងៃណាអាជំនឿអញ្ចឹងអញ្ចឹងបែបធ្វើមិនកើតដល់អាត្មាទេបាយសបាយក្ហមញោមភ្លៀបាយអីស្អីយកទៅថ្វាយសបួជួស្អីអាអ្នកតានៅខាងមុខនឹងហោមានអាមន់ឆ្កាងនឹងទៅថ្វាយខ្មោចថ្វាយកតោងឃីវអីចេះទាំងអស់ប៉ិនខណៈសម័យមកវិញយ៉ាងបានអាត្មាពីមុនអាត្មាស្ដីបន្ទោសច្រើនណាស់អ្នកដែលធ្វើខុសនឹងអាត្មាស្ដីខ្លាំងខ្លាំងស្ដាប់កសែតអាត្មាមុនអាត្មាស្ដីខ្លាំងខ្លាំងប៉ុន្តែដល់ថយគិតមើលសម័យខ្លួនឯងទៅពីដើមមើលទៅថាអូអញ្ចឹងតានៅពេលដែលយើងកំពុងតែធ្វើអាហ្នឹងនៅពេលដែលយើងកំពុងតែធ្វើអាហ្នឹងយើងយល់ថាខ្លួនយើងត្រូវព្រោះយើងគោរពតាមចាស់ចាស់អ្នកខ្លះអត់ធ្វើហ្នឹងថាអត់ដឹងបាបដឹងបុណ្យអីគេនិយាយចឹងឬថាត្រូវតទៅវត្តអីចឹងណាទៅវត្តភ្ជុំត្រូវតទៅវត្តស្អីត្រូវតទៅវត្តណាមិនទៅអានឹងគ្មានស្គាល់បាបស្គាល់បុណ្យអីឃើញស្បាបបុណ្យគឺសំគាល់តលើរបៀបទៅឬមិនទៅនេះអាចសម្អាតចិត្តក្នុងកំពុងតែធ្វើនឹងអាត្មាដឹងថាទុបីមិនគ្រប់ត្រួតពេញទៅហឹងពាក្យមួយម៉ាត់ថាធ្វើម៉េចទេគេធ្វើអស់ហើយថាអានឹងពាក្យហ្នឹងក៏ត្រូវតែមានបើគេធ្វើអញ្ចឹងទាំងអស់គ្នាហើយអ
នឹងវាត្រូវតែមានអញ្ចឹងពួកអាត្មាធ្លាប់ពីក្មេងចាស់ចាស់សរសើរណាចេះមូអារែងកាច់បាយសីអីចេះជួយចាស់ចាស់ពេលរៀបបុណ្យរៀបទានអីម្ដងម្ដងចាស់ចាស់ក៏សរសើរតែក្មេងល្អដល់ធ្វើអានឹងសរសើរថាល្អអីគ្នាវាមិននៅនឹងចេញតាណារួចបើមិនតាន់មានពលឺអីផងចឹងដល់ចឹងទៅចឹងមានតែបញ្យលឲ្យកលឹះនៃការគិតឲ្យពិចារណាទេដូចអាត្មាលើកមកមិញចឹងអ្នកដែលយល់ហើយគាត់ឈប់ធ្វើអស់ហើយរឿងសានរឿងអីអាត្មាជួបច្រើនអ្នកដែលយល់ច្បាស់ទៅគាត់ឈប់បើទោះគាត់ចូលរួមក៏គ្រាន់តែបំពេញទឹកចិត្តបងប្អូនដែលមិនតន់យល់តែប៉ុណ្្នឹងឯងបើនិយាយពីគុណធម៌មែនទែនមិនពាក់ព័ន្ធនឹងរបៀបទេរបៀបថាងត្រូវធ្វើអញ្ចេះត្រូវធ្វើអញ្ចេះត្រូវគោរពធ្វើអញ្ចេះធ្វើអញ្ចេះវាមិនមែនជារបៀបនៃការចម្រើនគុណធម៌ទេការចម្រើនគុណធម៌វាពាក់ព័ន្ធនឹងការយល់ណាខុសណាត្រូវណាខុសលះបង់ណាត្រូវចម្រើនវាពាក់ព័ន្ធពីយល់ទៅបានគុណធម៌នឹងវាចម្រើនជាបើអត់វិនិច្ឆ័យរឿងខុសត្រូវផងហ្នឹងគណៈគិតថាគេធ្វើដែរហ្នឹងសួរតែចម្រើនគុណធម៌មកពីណាអាហ្នឹងវាគ្រាន់តែរសាវងតែគណៈធ្វើដូចតែអាហ្នឹងចាណាពាក្យហ្នឹងតិចទៅដឹងគ្រាន់ធ្វើដូចមិនមែនជាការចម្រើនទេមែនទេពីទល់តែពាក់ព័ន្ធនឹងការយល់សិនយើងថ្មដឹងកាន់តែខ្លាំងឡើងមើលតាម Facebook មើលទៅកាន់តែខ្លាំងឡើងអាត្មាដឹងថាអ្នកខ្លះសូមបីតែស្ដាប់អាត្មាខ្លះហើយនឹងក៏ដោយក៏នៅដាក់សំណាញ់ពីរបីដែរអឺក្រែងលោចេះក្រែងលោអញ្ចឹងណាដែលស្ដាប់មិនតន់យល់មែនតែនហ្នឹងក៏ណាស្ដាប់ដែរអញ្ចឹងទៅស្ដាប់ដែរស្ដាប់ដែរស្ដាប់ប្រហើរអញ្ចឹងទៅណាស្ដាប់ដែរស្ដាប់តើលោកដូចញោមម្នាក់ដែលទៅជួបអាត្មាហ្នឹងអញ្ចឹងក៏នៅតែអីចោលសមោលអីអាគុំសមយុសចោលសមោលមិនបានអីអញ្ចឹងគាត់ថាគាត់ស្ដាប់តាព្រោះត្រូវណាអញ្ចឹងមកកណាជឿថាអាគុំសមយុសដែរនៅ memory គាត់ហ្នឹងវាដូចថាថតពីមុនមកអញ្ចឹងទៅវាឡុកថតបញ្ចូលទៀតក៏មិនបានអា delete ចេញវិញក៏មិនបានប៉ិនយកទៅ play បាន play ចេញមកដែរ play មកចេញមកដែរព្រោះឡុកជាប់ហ្នឹងហើយវិញៗនិយាយប្រាប់ថ្មច្រើនណាស់ហើយស្ដាប់ទៅហាក់ដូចយើងដូចប្រមាថចាស់ដូចមើលងាយចាស់ទៅអត់ទេมันយល់ថាការសំបននឹងមិនខ្មិចសិតតអ្នកទៅវត្តសិតអ្នកទៅសុំសិលប៉ុន្តែបើនិយាយមកវិញគឺថាសខោញសពុតជេហ្មងគាត់មិនយល់មិនយល់ថាការចម្រើនគុណធម៌មានន័យថាមិនខ្មិចគាត់គណថាឪម៉ែធ្វើចឹងដែរថាគ្មានត្រាស់ដឹងកើតគ្មានតរោរួចផុតទុកកើតទេបើគាត់ណាធ្វើតាមគ្នានោះអត់ត្មងអ្នកដើរតាមពុទ្ធវាទល់ឈប់ធ្វើតាមអារបៀបខុសសិក្សាមកទៅប្រវត្តិមួយមួយនៅពេលដែលចប់ធម្មកថាព្រះអង្គពន្យល់ពីហេតុផលច្បាស់លាស់ថាអូភ្លឺណាស់មិនដឹងសោះពីមុនអ្នកអាហ្នឹងបានតរោផ្លូវត្រូវឃើញចុះបើសិនណាវាមិនដែលឃើញពន្លឺនៃការគិតត្រូវផងហើយក៏ទទួលស្គាល់តែខ្លួនឯងជាមនុស្សល្អហើយត្រឹមតែធ្វើតាមគ្នាប៉ុណ្្នឹង
អញ្ចឹងហើយបានយើងឃើញសួរថាខ្មែរយើងប្រមាណភាគរយដែលមិនធ្លាប់ទៅវត្តតិចណាដែលមិនធ្លាប់ទៅវត្តតិចណាស់ដែលមិនធ្លាប់ធ្វើបុណ្យកតញ្ញូសង្ឃទានតិចណាស់ដែលមិនដែលធ្វើបុណ្យចូលឆ្នាំតិចណាស់ដែលមិនធ្លាប់សែនតិចណាស់ដែលមិនធ្លាប់និយាយពាក្យថាដែលតិចណាស់ដែលមិនធ្លាប់និយាយពាក្យថាស្រឡាញ់វប្បធម៌ប្រពៃណីប៉ិនយមមកអាជីវិតជាក់ស្ដែងវិញវប្បធម៌នៃការជួយសង្គ្រោះនិងវប្បធម៌នៃការបំផ្លាញគ្នាណាច្រើនជាងឧទាហរណ៍ក្រាន់តឡានគ្នាក្លាប់ទៅខ្ចាយរបស់អីចឹងសួរថាប្រមាណអ្នកដែលទៅជួយរើសទុកឲ្យគ្នាហើយប្រមាណអ្នកដែលទៅជួយយកជារបស់ផ្ទាល់ខ្លួនឃើញទេមើលមកទៅសំនឹះថាល្អប៉ុន្តែឆក់ឱកាសមែនតើនឹងឯងដែលយើងគិតថាដល់ពេលធ្វើបុណ្យយើងធ្វើបុណ្យដល់ពេលធ្វើបាបយើងធ្វើបាបប៉ុន្តែដៅនៃបុណ្យមិនមែនចឹងណាគ្រប់គ្រាគ្រប់ពេលនៅក្នុងចិត្តនេះយើងដាក់តន្តិចយើងពិចារណាតន្តិចកើតបុណ្យណាគណៈហ្នឹងណាវិធីធ្វើបុណ្យមែនតើមិនមែនពិធីទេវិធីសាស្ត្រមិនពិធីកម្មឯងវិធីសាស្ត្រនៃការធ្វើបុណ្យមែនតែនបើសិនជាយើងឃើញគ្នាដឹកដូចជាបាយាក៏ដោយទឹកក្រូចក៏ដោយស្អីក៏ដោយដឹកឲ្យក្រុមហ៊ុនមិនមែនបោះគ្នាទេក្លាប់ភឹងខ្ចាយពេញក្នុងឯងបើជាមនុស្សមានចិត្តបុណ្យពិតប្រាកដសង្វេគហ្មងហើយអាណិតហ្មងអូគ្នាមិនដឹងថាត្រូវមាត់ចវាយមិនទេមិនដឹងថាខាងក្រុមហ៊ុនទុកការងារឲ្យគ្នាធ្វើទៀតអត់ទេឃើញទេអញ្ចឹងវាខូចអស់ខ្លះហើយយើងក៏មិនបញ្ញាប់អីដែរជួយរើសឲ្យគ្នាទៅគួរទុកឲ្យគ្នានៅនឹងទៅប៉ុនណាប៉ុនឃើញទេប៉ុននេះមិនបាច់ទៅវត្តទេប៉ុនចេញពីចិត្តទៅវត្តគេទៅរៀនតែទៅវត្តគេទៅរៀនវិធីធ្វើប៉ុនដល់ពេលគេធ្វើប៉ុនគេធ្វើអញ្ចឹងពេលទៅវត្តយើងទៅរៀនដូចយើងទៅសាលាយើងទៅរៀនរួចយើងធ្វើការតាមក្រុមហ៊ុននៅក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងចំណេះពិតប្រាកដក៏វាមិនមែននៅសាលាដែរប៉ុន្តែសាលាជាអ្នកផ្ដល់ចំណេះឲ្យបុណ្យពិតប្រាកដក៏មិនមែននៅវត្តដែរគ្រាន់តែដល់វិធីសាស្ត្រនៃការធ្វើបុណ្យដល់យើងមកធ្វើបុណ្យធ្វើនៅក្នុងជីវិតរាល់ថ្ងៃហ្នឹងឬក៏ឡាននឹងជាម្ចាស់អ្នកបើកនឹងជាម្ចាស់ឡានហ្នឹងតែមកក៏យើងគិតទៀតថាអូគ្នាសង្ឃឹមរស់នៅតលើអានឹងឥឡូវវាខ្ចាយពេញនឹងឯងកូនប្រពន្ធដឹងស្ដីបតោសយ៉ាងម៉េចអើគ្នាមិនដឹងភ័យស្លុតយ៉ាងម៉េចជួយមើលទៅកុំអោយណាមកយកជួយការពារទៅឃើញទេបនទេបនថាយល់បនងាកបនងាកបនគ្រប់កលែងពូវាកើតចេញពីចិត្តល្អអាបនហ្នឹងប្រែទៅចិត្តល្អប៉ុន្តែទេអត់ទេអញ្ចឹងបានអាត្មាអង្គុយពិចារណាយូរយូរទៅថាអាត្មាឃើញថាដូចជាមិនឃើញប្រពៃនៃទំនៀមទម្លាប់ហ្នឹងអប់រំមនុស្សឲ្យល្អសោះហ្មងអត់ឃើញកាន់តែធ្វើឲ្យមនុស្សហ្នឹងកាន់តែកេងគ្នាបើប្រពៃនៃតាមបុរាណយើងបង្កើតមកដូចមិនអីទេវប្បធម៌ឲ្យជួយគ្នាទេប៉ុន្តែយើងអាប់ឡាយរហងៃនេះសុំរហូតគិតតែសុំអាសែនក៏សុំអាស្អីក៏សុំគេខ្វះរហូតលហេមលហាមរហូតចិត្តមនុស្សលហាមរហូតឲ្យតែសុំវាអត់មានចាគៈវាអត់មានបរិជ្ញាឲ្យចំពោះអ្នកស្លាប់ព្រះអង្គឲ្យឧទ្ទិសតែមានឲ្យសុំណា
ដែលហៅថាតេកណានុប្បទានចំពោះអ្នកស្លាប់មានឲ្យទៀតអត់សុំពីអ្នកស្លាប់ឯងយើងធ្វើសេចក្តីល្អឧទ្ទិសសេចក្តីល្អនឹងឲ្យក្រែងលោអ្នកនោះផ្លាត់កតិកើតក្នុងទីដែលមិនសមគួរអញ្ចឹងយើងឲ្យស៊ីឲ្យអត់មានសុំទេតែយើងវិធីប្រពៃណីរហងៃសុំដាក់អានឹងទៅប៉ុនសុំសុំនេះសុំនោះសុំនេះសុំនោះធ្វើឲ្យចិត្តនេះលហាមគ្រប់គ្នាអញ្ចឹងឲ្យហើយវាសុំសុំអាពូចលហាមក្នុងចិត្តឡងចិត្តឲ្យតែឃើញអាណាខ្ចាយអីតិចឬហែងយកទីណាត់ទីណៃថ្ងៃមុនឃើញអាឡានសាំងនោះក៏លាប់ភីងមកអាសាំងវាខ្ចាយពេញតែផ្លូវអញ្ចឹងទៅហើយប្រជាជនស្រាប់តែយកធុងយកអីទូដួសស្ដាយហ៎ទូដួសយកមកហើយនឹងទេសកាលអត់មានគ្រោះថ្នាក់សាំងហើយថ្ងៃក្តៅផងលោតាវាមានស្អីអូគ្រោះថ្នាក់មែនទេអត់យល់ពីអាយុជីវិតទេឃើញទេអាចគ្រោះថ្នាក់នឹងចឹងផ្ដើមប៉ុណ្ណឹងចុះគិតពិចារណាទាំងអស់គ្នាកុំគិតថាអាត្មានិយាយត្រូវទាំងអស់គ្រាន់តែនិយាយឲ្យគិតហើយអ្នកធ្វើនឹងបាច់ឈឺក្បាលដែរគួរគិតទាំងអស់គ្នាមើលថាតើយើងមានវិធីអីឲ្យវាល្អជាងនឹងដែរអត់ទេបើគិតថានឹងល្អទៀតនឹងនឹងធ្វើមិនដែររៀងរៀងខ្លួនបងឥឡូវចូលមកឆ្លើយសំណួរសំណួរទី1នេះអឺមេត្តាប៊ូឌីស្តសំសួរថាតមៈមានន័យថាម៉េចតមៈហ្នឹងគឺទូនមានខ្លួនទូនមានចិត្តទូនមានខ្លួនយើងហ្នឹងឲ្យល្អថាតមៈប៉ិនបើយើងសរសេរតមៈកុំដាក់រះចុចសញ្ញាកុកដាក់ណេតឬក៏សញ្ញាស្រអះកុំដាក់ស្រអះគឺចុចពីរបានតមៈហ្នឹងភាសាបាលីខុងឡាំសំសួរខ្លីមួយព្រោះខ្ញុំណាមិនច្បាស់ឮថាប្រពុតមានកំណើតពីប៉ារូខ្លះថាមកពីឥណ្ឌានិយាយរួមទៅឥណ្ឌាឬក៏ស្អីស្អីហ្នឹងទំចែកឥឡូវនេះទេប៉ុន្តែគាត់ថាពីមុនមកនេប៉ាល់ហើយឥណ្ឌាហ្នឹងមានទៅបច្ចេកប្រទេសណានេប៉ាល់ហើយឥណ្ឌាហ្នឹងទំចែកដូចក្រោយឯករាជ្យពីអង់គ្លេសនេះហ្នឹងកាលមុនគេប្រើជានគរនគរកបិលពស្ត្រនគរទេវតហៈនគរមួយមួយអញ្ចឹងណាមិនហៅប្រទេសឯកាលហ្នឹងហៅនគរគ្រប់គ្រងដោយស្ដេចមួយមួយទៅអញ្ចឹងឯងហើយចែកជាជនជាតិនេះជនជាតិនោះទៅមកឡូវប្រហែល100ឆ្នាំនេះដែរខ្លះក៏ចែកយូរដែរហើយប៉ុន្តែនៅឥណ្ឌាហ្នឹងចែកនេប៉ាល់ឥណ្ឌាហ្នឹងទៅតែឡូវឡូវនេះដែរទេมันជាយូរប្រហែលទេហើយសម័យនោះมันតន់មានเนប៉ាល់มันតន់មានឥណ្ឌាទេអញ្ចឹងយើងថាព្រះអង្គជាជនជាតិเนប៉ាល់ក៏ពិបាកថាថាជាជនជាតិឥណ្ឌាក៏ពិបាកថាអានឹងគឺចែកចែកខាងក្រោយមកទេប៉ុន្តែពុទ្ធព្រះអង្គរួចពីជាតិសាសន៍ហ្នឹងហ្មងជាតិសាសន៍ហ្នឹងយើងឯអ្នកអ្នកអ្នកគិតថាព្រះអង្គជនជាតិអីប៉ិនបើព្រះអង្គចាត់មនុស្សតែមួយពុទ្ធក្នុងទស្សនៈពុទ្ធមនុស្សតែមួយអត់មានស្អីខុសគ្នាអញ្ចឹងបានសេរីវ័ននៅក្នុងភព31ហ្នឹងនរកប្រេតដរិច្ឆានសុរកាយមនុស្ស
ឃើញមនុស្សរាប់ជាតែមួយរួចទៅបានចាតំហារិជការតាវតឹងយាមាដោះសិតនមានរដីបរនិមតវសវតី11នៅក្នុងកាមវជ្រៈភូមិតែចែកជនជាតិនេះជនជាតិនោះឆ្លោះតែគ្នាពេញហ្នឹងឯងរាល់ថ្ងៃយើងឆ្លោះគ្នាដោយសារចែកជនជាតិហ្នឹងឯងដូចថៃដូចជួនវៀតណាមអីហ្នឹងប្រមាណពាន់ឆ្នាំមុនមានណាអត់មានហ្នឹងមានទេប្រទេសខ្មែរយើងទៅមានពូជយូរដែរហើយរាប់ពាន់ឆ្នាំមកបើមុនហ្នឹងទៅទៀតដឹងពីណាពីណាចិនដូចជាយួនអីហ្នឹងមកពីចិនពីអីមកយូរយូរទៅក៏បង្កើតទៅជាប្រទេសទៅជាជនជាតិអញ្ចឹងទៅប្រកាន់ដែរមនុស្សកើតមកឥឡូវកុំប្រាប់ទៅជនជាតិអីមកឥឡូវថាយួនឬក៏វៀតណាមនឹងកើតព្រឹបឲ្យទៅនៅមួយចិនហើយអាកូនចិនកើតព្រឹបឲ្យទៅនៅមួយយួនធំឡើងវាដឹងខ្លួនវាជនជាតិអីវាមិនដឹងទេជនជាតិហ្នឹងគេពំពាក់ថាហ្នឹងប៉ុន្តែបើយើងគិតថាតើព្រះអង្គប្រសូតនៅតាណាទឹកដីដែលព្រះអង្គប្រសូតនោះសពថ្ងៃនៅនេប៉ាល់នៅលុម្ពិនីហ្នឹងនេប៉ាល់ជាផ្នែកនៃប្រទេសនេប៉ាល់រាល់ថ្ងៃហ្នឹងហើយដល់ព្រះអង្គចេញមកបួសនៅឯឥណ្ឌានេះហ្នឹងហើយអញ្ចឹងបានថាពីមុនវាអត់មាននេប៉ាល់អត់មានឥណ្ឌាអីទេវាជានគរពីរកបិលពស្ត្រហើយនឹងទេវតាហៈអញ្ចឹងថាព្រះអង្គជាជាតិអីហ្នឹងវាពិបាកថាណាព្រោះជនជាតិហ្នឹងទៅចែកហ្នឹងជនជាតិនេប៉ាល់ជនជាតិឥណ្ឌាហ្នឹងពីមុនអត់មានចែកអីផងបន្តមកទៀតនេះសូលីណាដាសួរសំណួរឲ្យឆ្លើយសំណួរកណាសួរលើកទី3ហើយអូតើស្ត្រីដែលសម្រេចសោតាក្នុងបង្គន់នោះគាត់បានពិចារណាធัวអីតើធัวគាត់សម្រេចសោតានោះមានន័យអប់រំដោយម្ដេចខ្លះអ្នកណាចេះសម្រាប់សោតាក្នុងប្រគន្ធមានសម្រាប់ឈានតាមធ្លាប់ដឹងរឿងកុលធីតាដែលរាជធីតាកូនស្ដេចធីតារបស់ស្ដេចអាហ្នឹងរឿងសម្រាប់ក្នុងប្រគន្ធអត់ដឹងអាចមានប្រវត្តិរឿងប៉ុន្តែអត់ដឹងតែដឹងទៅរឿងរាជធីតាដែលចូលទៅបាត់ជើងក្នុងប្រគន្ធប្រគន្ធពីដើមមានប្រគន្ធអនាម័យចឹងអីដាក់ជីកដៅទៅហើយដាក់ឈើចឹងឯងទៅពេលជុះធ្លាក់ទៅលមួកនោះវាគោគ្នាទៅកើវែកវែកចឹងមកក៏នាងពិចារណាឃើញអាភាពមិនស្អាតរបស់លមួកហ្នឹងហើយក៏ពិចារណាមកដល់រូបរាងកាយហ្នឹងរូបរាងកាយវាអត់ល្អទេបើចេញទៅជារបស់ស្អុយចឹងហ្នឹងមានទង្កូវហ្នឹងជាអារម្មណ៍ទៅវានឿយណាយនឹងរូបរាងកាយហ្នឹងក៏ចិត្តហ្នឹងវាស្ងប់ចាកកាមពេលហ្នឹងទៅក៏ជាបទដ្ឋានល្អមួយឲ្យកើតឈានជាបឋមឈានសម្រាប់នឹងប្រគន់នឹងមានន័យអប់រំដូចម្ដេចតាមពិតហ្នឹងវាជាធម្មជាតិជាគុណធម៌ដែលត្រូវកើតឡើងគាត់ក៏គ្មានបំណងទៅអញ្ចឹងនេះវា
សម្ដែងថាធូរទាំងឡាយវាកើតពីហេតុវាត្រូវកើតឡើងអញ្ចឹងបច្ច័យដល់ព្រមនាងពិចារណាអញ្ចឹងយើងឃើញលមួងបានតែខ្ពើមបានតែឆ្អើមធម្មតាដល់អ្នកមានបញ្ញាគាត់នៅឃើញលមួងក៏កើតធរហ្នឹងណាហ្នឹងហើយបើនិយាយពីការអប់រំឯងអាចចង់និយាយថាបើមនុស្សមានបញ្ញាទោះបីឃើញអីក៏ដោយក៏អាចយកមកពិចារណាឲ្យកើតប្រយោជន៍បានដែរកុំថាឡើយទោះចាំបាច់ឃើញផ្កាកុំថាឡើយចាំបាច់ឃើញដេញវត្ថុល្អខណៈឃើញលមួកហ្នឹងក៏អាចកើតធัวបានដែរអាហ្នឹងវាអន់ធំអាចហ្នឹងអន់ធំលមួកហ្នឹងប៉ុន្តែមនុស្សឃើញលមួកនោះពិចារណាឃើញធัวបានហើយយើងចាំបាច់ដល់ពាក្យសអីបានឃើញធัวពាក្យធម្មតាមិនឃើញធัวយើងចេះតែថាចេះរើសចេះរើសចុះ anytime anywhere គ្រប់ពេលវេលាគ្រប់ទីកន្លែងឲ្យតែមនុស្សមានបញ្ញាឃើញអ្វីលឺអ្វីសតើអាចពិចារណាឲ្យកើតប្រយោជន៍បានអាហ្នឹងដែលអាត្មាគិតថាគតិអប់រំបែបហ្នឹងបន្តទៅទៀតសុភាលីហើយមកគុំសពគ្រប់ទឹកខ្ញុំកណាបានស្ដាប់នៅធัวពុតដែលម្ចាស់គ្រូសំដាយមួយរយៈធំមកនេះមានចិត្តជ្រះថ្លាចង់ថែរក្សាបោសុតរាល់ថ្ងៃសិលប៉ុន្តែមិនដឹងថាត្រូវធ្វើយ៉ាងណាដោយពុំមានវត្តនៅចិត្តតើខ្ញុំកណាត្រូវតែសមាទានសិលនៅពេលព្រឹកឬព្រឹកថ្ងៃសិលដែរទេបើខ្ញុំកណាត្រូវចេញទៅធ្វើការពីព្រលឹមជារៀងរាល់ថ្ងៃសូមយើងសមាទានបើសិនជាដូចសម័យពុទ្ធកាលហេតុអីបានសមាទានម្នាក់ឯងពីដំបូងអត់កើតវាត្រូវមានសមាទានពីគេនោះដោយសារម្នាក់ឯងនឹងវាអត់ចេះមូលហេតុនឹងអញ្ចឹងឯងវាមិនមែនសិលវិញនៅណានាទេហ្នឹងការសមាទានផែតរៀនហើយដល់រៀនយើងរៀនម្នាក់ឯងមិនចេះបើយើងមិនដឹងសិក្ខាបទនឹងស្អីផងចឹងសិក្ខាបទ8ឬក៏5ហ្នឹងជាងកាលធម្មកថាលោកទេថាមិនអាចទេមិនអាចសាមអ្នកឯងបានទេបើទល់ទេរសាពីនេះសាពីនោះថាវាចឹងហើយព្រោះអីកាលនោះមាន Facebook អីណាមានវិទ្យុអីណាមានដេញសភៅណាអត់ផងណាហើយមនុស្សមិនដឹងសល់មុខម៉េចផងណាតែអញ្ចឹងបានចាំបាច់អ្នកដែលចេះពិសិលហ្នឹងជាភិក្ខុសង្ឃក៏ដោយជាបាសក់ដែលគាត់ចេះហ្នឹងក៏ដោយអាចសរសើរពីគាត់ហ្នឹងបានសមាទានបានមានន័យថារៀនយកពីគាត់ហ្នឹងបានជាចាំបាច់ត្រូវជួបផ្ទាល់មានហេតុផលណាប៉ុន្តែចុះឥឡូវយើងមានវីដេអូយើងមានកាសែតយើងមានស្អីសាខ្លួនឯងទៅអាហ្នឹងក៏មិនមែនឈ្មោះថាខ្លួនឯងនៅតែរៀនពីគេដដែលនោះអញ្ចឹងណាយើងរៀនឲ្យចេះអញ្ចឹងត្រូវធ្វើយ៉ាងណាបោសុតហ្នឹងអញ្ចឹងអ្នកសួរហ្នឹងទី1ត្រូវរៀនឲ្យចេះហើយចាំទៀតយល់ទៀតទី1ចាំទី2យល់ចាំសិក្ខាបទហ្នឹងទី1អីណាបោសុតនោះលើកបោសុតទី1មិនសម្រាប់សត្វតូចសត្វធំឯងអត់សម្រាប់ទេអាហ្នឹងចង់និយាយពីបកតិបោសុតធម្មតាណាយើងតอมថ្ងៃសិល
តមថ្ងៃសិលនឹងអវិច័យជា2សិក្ខាបទខ្លះតមតែថ្ងៃសិលឯងសិក្ខាបទខ្លះតមរហូតដែលគួររក្សាប៉ុន្តែរាប់ឲ្យគ្រប់ឲ្យសិនទី1បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំកណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសត្វឲ្យធ្លាក់ចុះកន្លងគឺសម្លាប់សត្វនិយាយឲ្យខ្លីថាមិនសម្លាប់សត្វទី2អតិនិទានាវេរមណីសិក្ខាបទាំងសមាទិយាមិណាខ្ញុំកណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាកាន់យកនៅទ្រព្យដែលគេមិនបានឲ្យដោយកាយឬដោយវាចាហ្នឹងហើយនិយាយដោយសរុបថាមិនលួចរបស់គេមិនយករបស់គេដែលគេមិនឲ្យទី3អព្រហ្មចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិគឺមិនប្រព្រឹត្តអសធម្មមិនប្រព្រឹត្តរួមរៈរវាងប្រុសស្រីឬក៏ប្រុសនឹងប្រុសអីហ្នឹងណានឹងឲ្យតែជាប្រព្រឹត្តកាមអាហ្នឹងអត់ទេថ្ងៃសិលហ្នឹងអត់ទេប្តីប្រពន្ធឯងក៏ដោយឯណៃណៃក៏ដោយនឹងតមមួយថ្ងៃហ្នឹងណានឹងសម្រាប់បោសុតហើយទី4មុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិគឺមិនកុហកមិនកុហកដោយកាយឬក៏ដោយវាចាទី5សរាមេរយៈវេរមណីសិក្ខាបទាំងសមាទិយាមិនឹងមិនផឹកគ្រឿងស្រវឹងតមគ្រឿងស្រវឹងវិជាក៏ដោយស្រាឆ្នាំដែលស្រវឹងនឹងក៏ដោយស្រាសក៏ដោយនិយាយរួមឲ្យតែគ្រឿងស្រវឹងណោតជូហើយទី6វិកាលវិកាលនឹងបរិភោគអាហារចំអែតផ្ទៃផ្លែឈើក៏ដោយអីក៏ដោយម្ហូបអាហារបាយទឹកទឹកបានប៉ុន្តែជាអាហារបិណ្ឌបាតជាម្ហូបអាហារត្រីសាច់បាយនំចំណីអីហ្នឹងគឺតមចាប់តាំងពីអរុណទេទៅថ្ងៃជ្រេទៅហ្នឹងលែងហូបរហូតដល់ព្រលឹមឡើងថ្ងៃរះវិញនឹងយើងចាំហ្នឹងយើងយល់ថាត្រូវបប្រតិបត្តិមិនចឹងហើយបន្ទាប់មកទៀតនោះណច្ចគីតវេទិតវិសូកតេសនាមាលាគន្ធវិលេបណធិរណៈមន្តនៈវិភូសនដ្ឋានាអានឹងចូលគ្នាពីសកបតធ្វើមួយមិនរំមិនច្រៀងមិនប្រគំដំគោះលេងភ្លេងស្ដាប់ភ្លេងស្ដាប់ចម្រៀងច្រៀងអីហ្នឹងស្ដាប់គេក៏ដោយច្រៀងខ្លួនឯងក៏ដោយហ្នឹងរំខ្លួនឯងក៏ដោយមើលគេរំក៏ដោយនោះអត់ទេតមថ្ងៃនោះមើលរឿងភាគអីក៏ដោយអត់ទេហើយទីបន្តមកទៀតហ្នឹងគឺមេលានៅក្នុងសកលបទតែមួយមិញដែលរួមចូលគ្នាគឺការតតែងម៉ាកគយេអីនោះលាបម្សៅលាបក្រែមថែមកញ្ចក់តតែងកាយនិយាយរួមទៅពាក់ផ្កាពាក់ស្អីនោះពាក់ជៀនពាក់កវលអីហ្នឹងអត់ទេថ្ងៃនោះហើយទី8ហ្នឹងឧចាសយនៈមហាសយនាគឺវាទីដីទីអង្គុយដល់ខ្ពស់ហួសប្រមាណឬក៏ប្រសើរហួសខ្ពស់ហួសប្រមាណហ្នឹងយើងដូចជាមិនអីទេរាល់ថ្ងៃហ្នឹងក្រេទោះបីយើងដាក់ពូកខ្ពស់ទៅវានិយាយរួមយើងវាស់
មេក្រេខាងក្រោមហើយទៅដីឬក៏ទៅ floor ហ្នឹងកុំឲ្យខ្ពស់ជាងកន្លះម៉ែត្រប៉ុន្តែបើអាខ្ពស់សាច់ខាងលើនេះខ្ពស់ប៉ុណ្ណាក៏បានដែរអត់អីទេទីដេកទីអង្គុយក៏អីដែរយើងអង្គុយហ្នឹងកុំឲ្យខ្ពស់ពេកហើយមានហេតុផលរបស់វាទៀតប៉ុន្តែអត់បានបញ្យល់ទេហើយដល់ប្រសើរហ្នឹងដូចវាសាហាវមានរូបខ្លារូបតោដូចអ្នកលេងអញ្ចឹងណាហ្នឹងហើយហ្នឹងដល់ប្រសើរសម្រាប់អ្នកលេងសម្រាប់អ្នកអីហ្នឹងប៉ុណ្ណឹងចេះប៉ុណ្ណឹងទៅហើយយើងទៅរៀនចេះពីលោកមកហើយមានន័យថាយើងសមាទានណាហ្នឹងហ្នឹងហើយមិនចាំបាច់ទៅតាគ្រប់ថ្ងៃសិលហ្នឹងក៏បានដែរយើងពេលព្រឹកឧទាហរណ៍ថាអ្នកសួរហ្នឹងត្រូវចេញទៅធ្វើការអញ្ចឹងណាថ្ងៃសិលថ្ងៃហ្នឹងបើយើងមានពេលបើយើងមានពេលតាមផ្លូវហ្នឹងថាខ្លួនឯងអញ្ចឹងទៅអ្នកមោអញ្ចឹងទៅពុទ្ធំសរណង្គឆាមិរហូតដល់ទុតិយមបតតិយមបទៅហើយថាខ្លួនឯងទៅតាំងចិត្តខ្លួនឯងអញ្ចឹងតាមឡាននោះពេលរុនរះណាចូលថ្ងៃថ្មីពេលព្រលឹមហ្នឹងតាមឡានហ្នឹងថាទៅតាំងចិត្តអញ្ចឹងប៉ុន្តែវាញាប់ពេកបញ្ញាពេកណាបញ្ញាពេកហួរឆ្លៀតថាឲ្យជាប់ទាំង8មិនបានតាន់តិចបានណាដាក់ថ្ងៃនេះថ្ងៃសិលអូដល់ពេលហើយកំពុងធ្វើការថាតាន់តិចបានណាថាអច្ចុមេឧបោសទ្ធោឧបោសទ្ធាអច្ចុមេឧបោសទ្ធោអញ្ចឹងអច្ចុនឹងអជួជើងជួស្រអុហើយមោស្រអេហើយឧបោសទ្ធោទៅប្រែថាថ្ងៃនេះជាថ្ងៃឧបោសថរបស់អញតាំងចិត្តចឹងហ្មងតែប៉ុណ្ណឹងយើងតាំងចិត្តហើយព្រោះយើងចាំសិក្ខាបទ8នឹងអស់ហើយតាំងចិត្តតែប៉ុណ្ណឹងថាថ្ងៃនេះជាថ្ងៃឧបោសថរបស់អញហ្នឹងហើយតាំងចិត្តរក្សានៅកន្លែងធ្វើការក៏ដោយកន្លែងណាក៏ដោយធ្វើបានអត់អីទេអត់អីទេសាស្រួលណាពពុទ្ធដាក់មកនឹងប៉ុនយើងជាជាប់កតុយវាត្រូវទៅសុំពីលោកអត់រហូតដល់ចឹងទៅអត់បានសុំជាថាអត់សិលចឹងធ្វើបាតណាបាតណីទៅពាក្យថាតមាទានសិលគឺរៀនតែរៀនចេះហើយធ្វើខ្លួនឯងទៅមិនបាច់ទៅទៀតក៏បានដែរហើយតែចាំបាច់ថាមានថ្ងៃសិលទៅជុំគ្នានឹងព្រះអង្គឲ្យជុំគ្នាដើម្បីសន្ទនាធម៌ទៅហើយបើមិនទៅសន្ទនាធម៌ទេអាទៅសាទបាណាទេបាតាតាមនឹងអត់ប្រយោជន៍ទេអត់ប្រយោជន៍ទេឲ្យទៅនឹងឲ្យជំរះចិត្តនៅពេលហ្នឹងគេលោកយើងវិលវល់ពេកយើងអត់បានមានពេលតនេទៅសន្ទនាសាកឆាគ្នាទេអាហ្នឹងទៅឲ្យចំណៃទេពាក្យថ្ងៃសិលហ្នឹងមែនតើមិនទៅសមាធិទៀតទេគូចេះអស់ហើយហ្នឹងលោកមិនថាក៏យើងចេះដែរមែនទេសមាធិប្រែតរៀនហើយចេះនៅចុះចេះហើយហ្នឹងចាំបាច់ថាអីទៀតផងអាហ្នឹងវាទៅជាទម្លាប់ប្រពៃណីទៅហើយប៉ុន្តែទៅហ្នឹងទៅឲ្យចំណៃវាទេតែប្រពុតឲ្យមានថ្ងៃសិលហ្នឹងឲ្យទៅរកឲ្យចំណៃវាទេឲ្យចំណៃវាហ្នឹងមិនខ្មិចទៅសន្ទនាធัวត្រូវបដិបត្តិមិនខ្មិចឲ្យវាល្អសន្ទនាទៀតទៅអញ្ចឹងណា